កាលពីថ្ងៃទី7ខែ7ឆ្នាំ2013មូលនិធិខ្មែរប្រចាំប្រទេសញូហ្សេឡង់ដែលដឹកនាំដោយលោកមេងលីនិងលោកឡៅឈុននិងគណៈកម្មការសមាជិកសមាជិកាមួយចំនួននៅក្នុងមូលនិធិគណៈបក្សសង្គ្រោះជាតិប្រចាំទីក្រុងអុកឡិនប្រទេសញូហ្សេឡង់បាននាំគ្នាធ្វើពិធីបុណ្យផ្កាសង្គ្រោះជាតិមួយដើម្បីរៃអង្គាសទឹកប្រាក់មួយចំនួនជួយដល់គណៈបក្សសង្គ្រោះជាតិដែលកំពុងមមាញឹកធ្វើយុទ្ធនាការក្នុងការបោះឆ្នោតក្នុងការចូលរួមក្នុងពិធីបុណ្យផ្កាសាមគ្គីសង្គ្រោះជាតិនោះយើងឃើញមានវត្តមានរបស់លោកយាយលោកតាអស់លោកលោកស្រីអ្នកនាងកញ្ញាបងប្អូនយុវជនយុវនារីទាំងអស់បានអញ្ជើញចូលរួមលះបង់ទាំងពេលវេលាទាំងថវិកាវត្ថុចូលដល់គណៈបក្សសង្គ្រោះជាតិដើម្បីយកថវិកាទាំងអស់នោះជូនទៅដល់គណៈបក្សសង្គ្រោះជាតិនៅប្រទេសកម្ពុជាចំណាយទៅលើថវិកាថ្លៃសាំងថ្លៃបាយថ្លៃខោអាវនិងការធ្វើដំណើរជាដើមរបស់ប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យបតីជាពិសេសដល់បងប្អូនយុវជនយុវនារីចំនួនថ្មីដែលកំពុងមកមានញឹកធ្វើយុទ្ធនាការឃោសនាបោះឆ្នោតកាន់តែច្រើនឡើងច្រើនឡើងមួយថ្ងៃទៅមួយថ្ងៃជាពិសេសប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅក្នុងប្រទេសញូហ្សេឡង់ទីក្រុងអុកឡិនមានការរំភើបរីករាយយ៉ាងខ្លាំងដល់យុវជនយុវនារីទាំងអស់ដែលបានងើបឡើងដើម្បីធ្វើការផ្លាស់ប្ដូរមេដឹកនាំបច្ចុប្បន្ននេះដែលនឹងឆិតជិតមកដល់នៅថ្ងៃទី28ខែកក្កដាឆ្នាំ2013នោះក្នុងការធ្វើបុណ្យសាមគ្គីសង្គ្រោះជាតិនោះមានការរៃអង្គាសទឹកប្រាក់មួយចំនួនជូនដល់លោកស៊ូងសុភ័ណ្ឌដែលបេក្ខជនតំណាងរាស្ត្រមណ្ឌលប៉ៃលិនបានចំនួន1715ដុល្លារជូនដល់លោកស៊ូងសុភ័ណ្ឌផងដែរហើយក្នុងការចូលរួមបុណ្យផ្កាសាមគ្គីសង្គ្រោះជាតិនេះគឺបងប្អូនយើងបានចូលរួមថវិកាបានសរុបទាំងអស់11880ដុល្លារប្រទេសញូហ្សេឡង់ហើយថវិកាទាំងអស់នោះនឹងត្រូវផ្ញើជូនទៅដល់គណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាក្នុងពេលឆាប់ៗនេះដែលកំពុងតែត្រូវការជាចាំបាច់ជានិច្ចនេះសូមអញ្ជើញអស់លោកលោកស្រីកញ្ញាអញ្ជើញតាមទស្សនាសកម្មភាពរបស់ប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅក្នុងប្រទេសញូហ្សេឡង់ទីក្រុងអុកឡិនដូចតទៅតាមនាមឲ្យយើងខ្ញុំជាគណៈកម្មការក្នុងការធ្វើពិធីបុណ្យនេះសូមអញ្ជើញបងប្អូនទាំងអស់អញ្ជើញមកចូលនៅក្នុងព្រះវិហារនេះហើយយើងខ្ញុំក៏សូមអរគុណដែរដែលបានបងប្អូនអញ្ជើញមកក្នុងថ្ងៃនេះក្នុងសភាពអធិកធម៌និងសភាពដែលមានចិត្តជួយគាំទ្រដើម្បីរកសេចក្តីយុត្តិធម៌ជូនប្រជាជាតិរបស់យើងចូលរួមក្នុងពិធីរៃអង្គាសដើម្បីជួយគាំទ្រដល់គណៈបក្សសង្គ្រោះជាតិរបស់យើងដែលកំពុងធ្វើយុទ្ធនាការក្នុងការបោះឆ្នោតក្នុងថ្ងៃទី28កក្កដាឆ្នាំនេះដូច្នេះខ្ញុំសូមបង្កតំណែងនេះទៅឲ្យលោកអនុប្រធានគណៈមេលីដើម្បីសូមអរគុណចំពោះបងប្អូនទាំងអស់ហើយជាពិសេសលោកទុំតាជាប្រធានក្រុមការងាររបស់យើងនេះក៏បានអញ្ជើញទៅប្រទេសសហរដ្ឋអាមេរិកដែលក៏បានចូលរួមក្នុងពេលថ្ងៃនេះដូច្នេះយើងខ្ញុំទាំងអស់គ្នាសូមប្រគល់ទៅឲ្យលោកមេងនេះដែលទទួលដំណែងនេះសូមឲ្យលោកមានពីពេញបន្តិចជូនចំពោះបងប្អូនសូមអរគុណចំពោះបងប្អូនដែលបានចូលរួមក្នុងថ្ងៃនេះអរគុណជាដំបូងខ្ញុំសូមគោរពជូនកាលថាសូមបានគុំប្រសពគ្រប់អរហើយសូមគោរពដល់អស់លោកអ្នកស្រីអស់សិទ្ធិគោរពដល់
្នុងរៀបក្រុមការងារមួយទីទូទាត់ហើយទីក្រុមនេះគឺថាខ្ញុំសូមអរគុណជាណែចំពោះអនុលោកលោកស្រីដែលបានមកចូលរួមដើម្បីជាការរួមរំព្រះក្នុងការរៃចាយសម្រាប់សង្គមជាតិរបស់ប្រទេសខ្មែរយើងដោយបងប្អូនទីសាបានគឺថាឆ្នាំនេះការបោះឆ្នោតឆ្នាំនេះគឺជាការបោះឆ្នោតសំខាន់ណាស់នៅប្រទេសខ្មែរព្រោះដើម្បីអរិយស្រោចស្រង់ប្រទេសខ្មែរដែលឲ្យផុតពីការបាត់បង់ទឹកដីរបស់យើងដោយដូចបងប្អូនទីសាបានគឺថាក្នុងប្រទេសខ្មែរយើងបន្តពី33ឆ្នាំកន្លងមកនេះគឺថាប្រទេសខ្មែរយើងបានបាត់បង់ជាច្រើនតាំងពីព្រៃឈើតាំងពីពពកក្រុមសម្បត្តិទាំងអស់តាំងពីណារ៉ែតាំងពីស្អីស្អីទាំងអស់បាត់បង់រហូតដល់ថ្មីថ្មីនេះគឺបាត់បង់រហូតដល់កោះក្រោមទៅទៀតគឺថាសព្វថ្ងៃបើបងប្អូនទាំងអស់បានមើលឃើញ Facebook ហើយបានឃើញថាខ្មែរយើងទាំងអស់ក្នុងប្រទេសខ្មែរក៏មានការឈឺចាប់យ៉ាងខ្លាំងចំពោះការបាត់បង់ទឹកដីរបស់ខ្មែរយើងហ្នឹងហើយទោះជាមួយមកដល់ទឹកបើសិនជាយើងមកមានទឹកដីទេគឺថាគឺយើងមានការខ្មាស់ខ្វះយានវេងខ្លាំងហើយជាពិសេសប្រទេសខ្មែរយើងដែលមានប្រវត្តិសាស្ត្រ2000ឆ្នាំមកហើយហើយជាប្រទេសដែលមានអរិយអរិយធម៌ដ៏រុងរឿងជាងគេនៅក្នុងតំបន់អាស៊ីភាគនេះគឺថាហើយធ្វើឲ្យយើងបាត់បង់ទឹកដីគឺថាជាអាម៉ាស់មួយដ៏ធំចំពោះជនជាតិយើងដូច្នេះគឺថាថ្ងៃនេះគឺខ្ញុំសូមអរគុណជាអំណាចក្នុងជាតិក្រុមការងារកសិកម្មរបស់នឹងដែលបានបងប្អូនទាំងអស់មកចូលរួមដើម្បីទី1មកធ្វើបុណ្យតាមការដើម្បីអបអរសាទរអ្នកនយោបាយរបស់យើងដែលខំទូពីអបសាទរទូបានគ្រប់យ៉ាងនៅពេលណាដើម្បីរៃសុខភាពផ្សេងថ្ងៃឡើងវិញដែលយើងបងប្រងឲ្យរៃអ្នកទាំងអស់នោះបានទទួលជោគជ័យនៅថ្ងៃទី28តាមខាងមុខនេះសូមអរគុណហើយជាម្ចាស់គឺសូមអរគុណចំពោះទីគណៈកម្មការហើយនិងព្រះសង្ឃគ្រប់ព្រះអង្គដែលនៅក្នុងវត្តកម្មជាក្រមដែលអនុញ្ញាតឲ្យយើងទាំងអស់គ្នាមកធ្វើបុណ្យនៅទីនេះដើម្បីអរិយនៃរៃចាយសម្រាប់ជួយសង្គមជាតិនិងប្រជាជាតិសូមអរគុណហើយតែមួយទៀតគឺសូមអរគុណដែលគណៈកម្មការអរិយនៃមូលធិសង្គមជាតិទាំងអស់គ្នាផងដែលបានព្រោះតាជាសកម្មដើម្បីប្រមូលនៅវិចារទាំងអស់នេះគឺលោកគាត់អរគុណដែរខ្ញុំខ្ញុំសូមអរគុណចំពោះលោកលោកស្រីជាក្រុមការងារនៃមូលនិធិរបស់យើងដូច្នេះខ្ញុំសូមអរគុណទៅលោកមកវរៈតិចដែលលោកមានអំដែងណាពីពេជ្រអ្វីខ្លះជូនចំពោះបងប្អូនយើងសូមអរគុណខ្ញុំជាប្រធានសូមខ្ញុំកណ្ណាសូមថ្វាយគុំប្រធានសម្ដីព្រះអង្គនៃគុំនៅក្នុងវត្តខ្ញុំសូមជម្រាបបងប្អូនពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះថ្ងៃនេះជាថ្ងៃទី7ជាកថាថ្ងៃនេះជួបគ្នាណាដែលយើងប្រមូលព្រមគ្នាធ្វើជាបុណ្យតាមរបស់រៃប្រមូលបច្ច័យនឹងដើម្បីជួយដល់ខ្មែរនៅចំចប់ដែលកំពុងតែធ្វើសកម្មភាពថាដើម្បីតាក់ទាញយកវិជាប្រៃភាពដូចជាតាក់ទាញយកអីសម្រាប់ឆ្នោតរបស់ដែលវិជាប្រដ្ឋវិជាវិទ្យាមួយសំខាន់ណាស់សម្រាប់បងប្អូនយើងនៅក្រៅប្រទេសទាំងអស់ដែលជួយអបអរឲ្យទូលំទូលាយហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនខ្មែរទាំងអស់ដែលនៅចៅស្រុកដែលបានមានទឹកចិត្តផ្សាយហាជាតិនិងរលឹកចំជួយសង្គមជាតិក្នុងក្រុមនានាគណៈកម្មការសង្គមជាតិសូមថ្លែងអំណរអរគុណនិងសូមដឹងគុណបងប្អូនទាំងអស់ដែលបានជួយជាកម្លាំងកាយកម្លាំងចិត្តនិងជួយជាថវិកាជួយដល់គណៈបកសង្គមជាតិយើងដែលយើងកំពុងតែស្វែងរកនិងមានដំណងថ្មីទៅថ្ងៃអនាគតដើម្បីជួយសង្គមប្រទេសជាតិយើងព្រោះប្រទេសជាតិយើងថ្ងៃនេះបងប្អូនទាំងអស់នឹងត្រាប់បើបានបងប្អូនណាចេះប្រើឬជិះឆ្នាំពី Facebook បងប្អូននឹងមើលឃើញមហន្តរាយរបស់ប្រទេសជាតិយើងមកដល់ដំណាក់កាលនេះហើយយើងត្រូវដឹងខ្លួនយើងថាយើងមករស់នៅក្នុងប្រទេសក្រៃតែប្រទេសទាំងអស់មានទូទៅគ្រប់លោកនេះយើងឲ្យថាអីដោយថាការជឿពីប្រទេសមកដូច្នេះពេលនេះខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតខ្ញុំជាពិសេសសូមដឹងគុណដឹងគុណជាប្រលឹករបស់ដែលអ្នកពុទ្ធបរិស័ទទាំងអស់ដែលបានជួយឧបត្ថម្ភថាការនេះពេលនេះ
ដែលជាកតាមួយដែលសំខាន់ណាស់ដែលធ្វើឲ្យយើងបោះគ្នាជាគណៈកម្មការនេះដូចនឹងចង់ចាំជានិច្ចហើយទោះបីនៅទីណាក៏ដោយគឺបងប្អូនក៏នៅមានចិត្តស្នេហាជាតិនិងប្រជាជាតិសូមអរគុណបាទជាជាតិសូមអរគុណលោកម៉ងរះដែលលោកបានមានពាក្យពេចន៍ដ៏ល្អចំពោះបងប្អូនយើងជាជាតិសូមប្រគល់មីក្រូនេះទៅដល់លោកធុនដែលជាអ្នកទទួលនៅថវិកាដែលបងប្អូនបានជួយឧបត្ថម្ភចំពោះពេចន៍ច្រើនក៏ទៅតាមសភារបស់បងប្អូនទាំងអស់ជាណាស់តាំងនាមឲ្យគណៈកម្មការមូលនិធិសង្គ្រោះជាតិនៅប្រចាំទីក្រុងអូក្លែននេះសូមនិយាយហើយនិយាយទៀតអរគុណហើយអរគុណទៀតដល់សទ្ធាជ្រះថ្លារបស់បងប្អូនទោះជានៅជិតនៅឆ្ងាយក៏តស៊ូទោះជានៅបានរបៀបណាក៏ដោយក៏សុខចិត្តមានឱកាសនេះដើម្បីមកចូលរួមសម្ដែងនៅចិត្តដ៏សប្បុរសធម៌និងចិត្តស្រឡាញ់ជាតិទឹកដីហើយជាពិសេសយើងទាំងអស់គ្នាដឹងហើយថាការជឿជាន់ការរំលោភការបំបាត់សិទ្ធិគឺជាអំពើមួយដ៏ខុសខើដែលយើងមិនចង់ឃើញនៅក្នុងពិភពលោកនេះដូច្នេះហើយទោះជាយើងមករស់នៅក្នុងស្រុកគេយើងចង់ឃើញយើងមិនមែនថាយើងជាអ្នកប្រកាន់ពុទ្ធសាសន៍ទោះជានៅទីណាក៏យើងមានជំនឿនេះជំនឿនោះរស់នៅជាមួយគ្នាក៏ប៉ុន្តែយើងចង់ឲ្យរដ្ឋាភិបាលដែលមានច្បាប់ត្រឹមត្រូវមានច្បាប់ខាងអន្តរប្រទេសត្រឹមត្រូវនៅវត្តបាទដើម្បីរួមរស់នៅជាមួយគ្នាឲ្យមានគោរពច្បាប់ទៅតាមលទ្ធិប្រជាធិបតេយ្យដូច្នេះខ្ញុំសូមប្រកាសអសមអគុណក្នុងថ្ងៃនេះយើងបាន8,970ដុល្លារដូច្នេះយើងគូថាយើងមិននឹកស្មានទៅដល់8,970ដុល្លារទេហើយក៏ជម្រាបជូនបងប្អូនដែរប្រាក់ដែលយើងបានព្រៃអង្គាសតាមដែលទីលោកសំរាំងស៊ីមកពីលើមុននោះយើងបានបញ្ជូនទៅឲ្យគណៈកម្មការយើងនៅទីក្រុងភ្នំពេញបានចាត់ចែងក្នុងធ្វើក្នុងការធ្វើយុទ្ធនាការដើម្បីឃោសនារកចំណុចឆ្នោតហើយយើងខ្ញុំក៏សូមបន្តទៅទៀតថាបើសិនជាបងប្អូនអាចតបតងទៅបងប្អូនរបស់បងប្អូននៅស្រុកខ្មែរថាឲ្យជួយបោះឆ្នោតទៅខាងណានោះត្រូវសូមមកជាការល្អណាស់ដើម្បីជំរុញរំលឹកដល់បងប្អូនយើងឲ្យយល់ដឹងថាតើយើងមានកូនបំណងនៅកូនដៅចំពោះទៅទីណាអូសូមអរគុណសូមអរគុណបងស្រីសូមអរគុណបងប្អូនបាទហើយចុងក្រោយនេះខ្ញុំសូមអរគុណទៅដល់បងប្អូនគណៈកម្មការទាំងអស់ជាពិសេសបដិគុណជាវិការដែលមានអតីអនុក្រឹត្យអោយគណៈកម្មការសង្គ្រោះគតិកន្លែងនៅពេលធ្វើបន្ទបការសង្គមនេះបាទហើយក៏អរគុណទៅដល់អង្គរដ្ឋខាងរបស់គណៈអេកូមេព្រមទាំងបងប្រធានតេជកនបងវិនពៅបងសេចក្ដីគណៈកម្មការទាំងអស់ជាពិសេសដែលបានព្រមព្រៀងអោយគណៈកម្មការនេះកម្មប៉ុននេះបាទអរគុណច្រើនសូមធ្វើសេចក្តីអំពាវនាវចំពោះសប្បុរសជនដែលមានបំណងចង់ជួយជាលុយកាក់ដល់យុវជនសួនសុភ័ណ្ឌជាតំណាងរាស្ត្រនៅខេត្តបៃលិនសូមផ្ញើតាមខ្ញុំ
អង្គតាស៊ូខាងជាទីបំផុតហើយអ្នកខ្ញុំក៏ឃើញចាំតខ្ញុំក៏បំផុតរាល់ខែទីតាមតាមសុភីរបស់ខ្ញុំហើយឥឡូវនេះថ្ងៃនេះបានជុំបងប្អូនទាំងអស់គ្នាខ្ញុំសុំតាតាមចិត្តសុភីបាទបាទដុល្លារ2ដុល្លារទៅយកដែរតាមឯអបសំជាមួយបងខ្ញុំដើម្បីជួយយកតាមពីបាយទីអីចែកទៅអ្នកដែលមានសម្រាប់កោតបងប្អូនមានចិត្តសុភីចាំជួយសូមជួយតាមរយៈខ្ញុំសូមអរគុណខ្ញុំនិយាយបងប្អូនដែរហើយបងតាបងព្រៃតាមពលាហ្នឹងគាត់មកជួយនៅសូមសុខនៅដែរឯងបាយលឹងច្រើនមែនតើគាត់ជួយគាត់ជួយក្រណាតែតាំងពីដែរគាត់ចាប់មើលឯងទៅគុកមកដែរជួយជួយសុខទីបាយត្រឡប់ឯងហើយគេឯងហេតុនេះដែរគាត់ចូលឈ្មោះទៅចូលទីតំណាងគេនៅតំបន់ផ្លែអងទៀតគឺបាននិយាយថាគ្នានឹងគឺថាតទូមែនតើហើយដូចគ្នាដែរថាវិការដែរបានមកគឺថាបងប្អូនទុកចិត្តគាត់ហើយគាត់នឹងគាត់ផ្ញើឲ្យជួយសុខនឹងរៀងរាល់ខែបាទយ៉ាងតិចមួយខែនឹងមានខែ4នឹង1000ហើយខែក្រោយនេះនឹង500ហើយមានខ្ញុំមានអីនឹងចូលបាន20 30ដុល្លារតាមរយៈគាត់មានពេកខ្លះឲ្យមានពេកខ្លះអត់ចឹងតែជួយយើងទៅហើយរឿងបងប្អូនមានសទ្ធាច្រើនដែរមានចិត្តជួយសុខភាពរួមព្រោះតំបន់នៅខាងនោះអត់មានសេដ្ឋកិច្ចទេតំបន់ខ្មែរក្រមតំបន់ខាងលើនេះគឺតាច់បាត់ហ្មងគឺបានលុយអធិការពីបងប្អូននៅខាងក្រៅជួយនៅខាងនៅអាមេរិកនៅខាងអីអូស្ត្រាលីខាងកាណាដានៅប្រាណនេះគេផ្ញើតែទៅឲ្យសុខភាពនឹងដែរដូច្នេះតែនឹងសេដ្ឋកិច្ចអាចតាមមែនតើហើយបើនិយាយពីភពផលធម៌ទៀតគឺលីសុំផងមកគឺលីទាំងអស់របស់គឺថាអកលពីអរញ្ញាដូចយកដល់ទៅតែគាត់ពុលឡើងតាមពីនឹងតែគឺកាប់ការកាប់អីយើងយកតែរ៉ែអីអស់លីដូចគ្នានេះសេដ្ឋកិច្ចនៅបន្ទប់ដូច្នេះសូមសូមបាយអរគុណដល់បងប្អូនទាំងអស់ដែលមានកម្លាំងចិត្តជួយដល់អរញ្ញាជាតិរបស់យើងមកត្រង់មកយើងខ្ញុំក៏សូមបញ្ជាក់ទៀតថាតើលោកស៊ូសុផាន់ជាអ្នកណាលោកស៊ូសុផាន់គាត់ជាយុវជនមួយដែលជាអ្នកឆ្លាតជាប្រឡាញ់ទឹកដីប្រឡាញ់អាយុធធម៌គណៈគាត់សុខចិត្តចំណាយពេលវេលាសុខចិត្តណាស់អាយុជីវិតបងប្អូនគឺស្រាប់ហើយគេថាបានបាយតបគាត់បាយឈាមសង្កត់នៅតែតស៊ូដែរហើយគាត់ក៏ជាតំណាងរាស្ត្រមួយរបស់គណៈបកសង្គ្រោះជាតិចូលឈ្មោះនៅខាងបៃលិនហើយបងស្រីគាត់បានជួយសូមសុផាន់តាំងតែពីឃើញគាត់មានភាពអយុត្តិធម៌គាត់បានជួយតាំងតាពីដើមមកដូច្នេះហើយបានជាបងសូមសុផាន់គ្មានទំនុកទុកចិត្តនរណាជាជឿគាត់ទេដូច្នេះការបានជាសូមសុផាន់សូមគាត់ផ្ទាល់តែម្ដងគណៈបកសង្គ្រោះជាតិនិងក្រុមការងាររបស់យើងក៏បានបញ្ជូនប្រកាសអស់ទៅនោះទៅដល់ខាងភៀកគាត់ទៅតាមយ៉ាងផ្នែកជុំរបស់យើងនៅភ្នំពេញក៏ជួយទៅចំណាយដែរក៏ប៉ុន្តែការជួយនោះវាប្រមាណគ្រប់គ្រាន់ទេនៃសក្តិក្រោតារបស់គាត់ដូចនេះសូមសុខភាពសូមបន្តតែម្ដងហើយខ្ញុំក៏សូមជម្រាបបងប្អូនទៀតថាក្នុងមួយរយៈដែលគណៈកម្មការតាំងងាររបស់យើងនៅទីក្រុងអូក្លែននៅប្រទេសញូហ្សេឡង់បានបងប្អូនជួយជុំជ្រែងក្នុងការរៃអង្គាសប្រាក់នេះយើងបានជាបងសហរដ្ឋអាមេរិកដែលយើងបានបញ្ជូនទៅឲ្យសង្គ្រោះជាតិដូច្នេះយើងគន់ថាប្រជាប្រដ្ឋខ្មែរយើងរួមនៅទីក្រុងអូក្លែនរួមនៅទីក្រុងញូហ្សេឡង់ទីហ៊ីងណងមកហៀទីណងដាក់ដល់ហ៊ីងណងតែណាបងប្អូនតែចុងក្រោយចុងក្រោយតាមចិត្តរបស់បងប្អូនខ្ញុំស្មានថាយើងបានដល់ទៅជាង5000សហរដ្ឋអាមេរិកតែយើងបានដល់ដូច្នេះយើងបានជាង70000តែរយៈពេលមួយឆ្នាំនេះទេតែរយៈពេលបាទសូមអរគុណដូច្នេះតាំងនាមឲ្យគណៈកម្មការមូលនិធិសង្គ្រោះជាតិនេះជួយបាត់ដឹងតពុះនឹងងាប់អត់ណាស់ស្ដាយស្នោអ្វី
តយ៉ាងម៉េចអើលោកប្រុសស្រីឃើញពូងប់ហើយមិនសណោះស្ដាយព្រោះសត្វពូជាសត្វអសេរពើមនុស្សទាំងអស់អត់ត្រូវការមកឃើញពូងប់ពេលណាមិនថាបរោះ